សួរខ្ញុំឈ្មោះហាណាហ្វីថ្ងៃនេះសប្បាយចិត្តខ្លាំងមែនតើដែលបានក្រុមការងារអ្នកគ្រូបានចុះមកលេងពួកខ្ញុំខ្ញុំមានអារម្មណ៍សប្បាយចិត្តពួកឯងខ្ញុំឃើញគាត់មកលេងសាជាថ្មីហើយខ្ញុំឃើញស្នាមខ្ញុំឃើញក្មេងគឺគាត់សើចសប្បាយគាត់ចេះនិយាយចេះនិយាយខ្មែរច្រើនហើយដល់ជាមេហ៊ានដល់គាត់ហើយគាត់ហ៊ានសួរសំណួរអ្នកគ្រូពួកឯងគាត់ពីមុនក៏អត់សូវហ៊ានទេហើយឥឡូវក៏គាត់រឹងមាំខ្លាំងជាងមុនដូចគ្នា អរគុណដល់អ្នកគ្រូនិងបងប្អូនទាំងអស់ដែលនៅអង្គការអ្នកគ្រូពួកឯងដែលបានមកលេងពួកខ្ញុំនេះពួកខ្ញុំគឺមកអភិបាលកងគឺសប្បាយគឺអត់ stress ដូចពីឆ្នាំមុនឆ្នាំអីអត់ដូចអត់ stress ដូចពីប្រហែលឆ្នាំមុនអីទេអីប្រហែលឆ្នាំមុនអត់មានអ្នកគ្រូអត់មានក្រុមការងារអ្នកគ្រូមកលេងទៅពួកខ្ញុំគឺ stress ក្នុងចំណោមទាំងអស់ខ្ញុំចូលចិត្តហ្គេមសមត្ថដាសមរ៉ៃពួកអីវាសប្បាយជាមួយនឹងហ្គេមបោះបាល់ ហ្គេមដែលខ្ញុំចូលចិត្តជាងគេគឺបោះបាល់ជំរាបសួរអ្នកគ្រូលោកគ្រូខ្ញុំឈ្មោះលីរសាខ្ញុំសប្បាយចិត្តដែលបានអ្នកគ្រូលោកគ្រូមកលេងជាមួយខ្ញុំអឺដូចជាលេងសៀកលេងទៅចេញបាល់មកពីរជុងខ្លះលាបពេញប៉ោងចូលហើយគាត់នៅត្រូវធ្វើពេញប៉ោងរូបពស់រូបអីឲ្យពួកខ្ញុំមើលខ្ញុំបានរៀនសូត្រពីរំភៀបលាងដៃយើងពេលរៀនសៀកអ្នកគ្រូលោកគ្រូពន្រៀនខ្ញុំពេលមួយទឹកមុនទៅសាលាស្លៀកពាក់រៀបចំខ្លួនទៅញ៉ាំបាយដោះធ្មេញងូតទឹកលុបមុខគាត់ប្រាប់ខ្ញុំនិសាខ្ញុំចង់ឲ្យអ្នកគ្រូលោកគ្រូមកលេងជាមួយខ្ញុំនិសាខ្ញុំបានជុំគ្នាលេងសប្បាយជាមួយគ្នា ជំរាបសួរបងប្អូនអរគ្នាខ្ញុំមានឈ្មោះចវារីថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលលោកគ្រូហើយនិងអ្នកគ្រូគាត់មកលេងជាមួយរៀនបរៀនដោះធ្មេញលាងដៃសម្អាតខ្លួន យើងកំភ្លេចព្រះដៅជាជួដៅជាជុំជាបងជាបង ពេលបានឃើញបងប្អូនជុំគ្នាវិញហើយបងប្អូនក៏ចង់ឲ្យអ្នកគ្រូមកវិញចង់ឲ្យក្រុមការងារអ្នកគ្រូមកវិញព្រោះពេលក្រុមការងារអ្នកគ្រូមកវិញគេបានលេងមួយគ្នាជុំគ្នាអីចឹងព្រោះពេលអ្នកគ្រូអត់បាត់អ្នកគ្រូរយៈពេលជិតមួយឆ្នាំនេះអត់មានអ្នកគ្រូមកជុំគ្នាមកជុំគ្នាវិញទេចង់តែឆ្លុះគ្នា មានអារម្មណ៍ថាសប្បាយចិត្តហើយចង់ឲ្យពួកបងមក ខ្ញុំសូមអរគុណលោកគ្រូលេងសៀកឆ្លៀតពេលមកលេងជាមួយខ្ញុំ។